ចាបន្ទាប់ពីកាត់ស្លឹកឈើស្លឹកចេកហើយយើងមកមើលផ្លែត្រឡប់ម្ដងតើផ្លែហ្នឹងវា ready or not it ឥឡូវនេះផ្លែត្រឡប់ហ្នឹងនេះអូមកផ្លែហ្នឹងក្តាំង ready now មើលនេះបេះត្រឡប់មកនេះស្ទុំស៊ីកហួងអស់ហើយនេះណាខ្ញុំសាច់អីវាមកហួងមកថតទៅថតមកចឹងឯងអត់ត្រឡប់ហើយមានក្របអត់ក្របច្រើនក្របច្រើនឆ្នាំនេះមានក្របច្រើនឆ្នាំមុនអត់មានក្របឥឡូវមើលផ្លែនឹងក្តាំងខ្វល់ហ្នឹងមកធ្វើកាបាច់អ៊ីតមហូបអ៊ីតអីមកអ៊ីតអាក្រោមដើមនេះមកបងប្អូនណាអឺមិនចង់ឲ្យគីឡូឡើងញ៉ាំផ្លែត្រឡប់នេះមកយប់ក្នុងមកយប់ពីរផ្លែទៅមិនបាច់ញ៉ាំបាយទេជ្រុះផោនហើយអូខេឥឡូវនេះអស់3ផ្លែ4ផ្លែហ្នឹងហើយយើងកុំញ៉ាំបាយបាទបងប្អូនណាចង់ជ្រុះផោន lose weight នេះ is a method អ្នកណាចង់បានប្តីយោធ្វើចឹងទៅអឺត្រូវហើយអ្នកណាចង់បានប្តីធ្វើដូចខ្ញុំហ្នឹងហើយធ្វើចឹងហ៎ចឹងទៅលក់រហ័សដែរឥឡូវមើលនេះញ៉ាំតែផ្លែឈើឬក៏ជ្រុះផោនអត់ហើយមើលកុំឲ្យវាឃើញឃើញផ្លែមើលនេះវាវិលឃើញផ្លែស្អាតណាស់បងប្អូនបើចង់បានមកមកទៅគេមកមែនហ្នឹងទីតាំងនៅកន្លែងឆ្លុតនេះមើលក្របហ៎អើឥឡូវនាំគ្នាទៅមើលក្របក្នុងមួយផ្លែវាមានក្របថា6 7ផ្លែក្របអមក្របដូចផ្លែច័ន្ទឃើញទេក្របហ្នឹងយើងអាចយកទៅហាលហើយយើងដាក់បណ្ដោះវាបានអូអែមដោះប៉ុន្តែគ្រាន់តែវាយូរបន្តិចអូយផ្អែមណាស់ផ្អែមដូចផ្លែច័ន្ទមើលណាមានឆ្ងាញ់ទេបងប្អូនក្របចិត្តសបឲ្យទៀតមកមើលមើលណាឆ្ងាញ់អូនៅក្របដាវមិនបាច់ទៅដល់ណាអំបាច់ដាក់ចដោទេណាមើលមកមកមកញ៉ាំនេះឃើញទេណានៅនៅចិត្តចិត្តដៃមើលមកហាមត់ទៅដល់ហើយណាពីនេះនេះរ៉ារ៉ា YouTube មើលណាញ៉ាំទៅតារារីហេតារារីអូមើលណាតារានេះចិត្តលឹកចាញ់តារាមួយនេះចិត្តលិចហើយនោះគេទុំរះដាក់ខ្លួននេះក៏ថតគឺតាមណែអូយបងអូនមើលណាអូបាក់ញ៉ាំបាយទេមើលណាអូក្របល្អដល់ហើយដាក់វាចោលនោះទៅគេដោះទៅទៀតក្របច្រើនអូញ៉ាំផ្លែឈើបានហើយមិនបាច់ញ៉ាំអីទេអូបាច់ទៅរួអីណាចដៅអីអីមិនណាកែទៅទៀតហ្នឹងទៀតញ៉ែកញ៉ែកមិនណាឃើញទេផ្លែនឹងក្រាំងផ្លែបាំងស្លឹកទៀតនេះឃើញអូបាំងស្លឹកមិនណាឡើងស្អិចស្កាស់មិនណាអូអានេះចូលទៀតដល់អានេះលាក់លាក់ខ្លួននៅក្តារអឺនេះបានមួយទៀតហើយតែលាក់ខ្លួនអូយអាយ៉ាឡើងទុនទៅណាហ្នឹងក្របក្របក្របច្រើនមែនតើក្នុងមួយដើមហ្នឹងណាប៉ុន្តែផ្លែដល់ផ្លែទៀតហើយនេះទុំណាស់កានេះផ្លែវានៅខ្ចីកន្លែងនោះមិញផ្លែទុំច្រើនវានៅខ្ចីខ្លះខ្ចីអាដើមនេះមិនដើមផ្សេងអត់ដើមនេះអត់សូវផ្លែប៉ុន្តែឆ្នាំក្រោយប្រហែលផ្លែមួយមួយប្រហែលផ្លែដល់ណាធំធំហ្នឹងណាអានេះផ្លែមួយមួយប្រហែលផ្លែវាធំធំនេះមិនចកោបបអូយខ្វះកោណែអូយលោកព្រះមើលនេះនេះខោមនេះចឹងដែរណែអឺផ្លែបាំងស្លឹក
ផ្លែអាដើមនេះវាធំធំជាងកន្លែងមិនធំមកណាបើណាអូមកចកោមវាហ្នឹងឆ្អែតកោមអូដល់កោឆ្អែតឃើញទេអូល្អណាស់បងប្អូនមើលណាអូខេអត់មានតែប៉ុណ្ណឹងឯងអរគុណច្រើនកាត់គ្នាអស់ហើយមើលផ្លែតលាត់ទៀតផ្លែក្រាំងបងប្អូនចង់បានមកហើយនៅកំពុងទុំហើយផ្លែច្រើននៅកន្លែងនេះនឹងក្តាំងឃើញទេចូលក្រោមណាមានទុំមិន ready ហើយផ្អែមហើយក្របច្រើនក្របហ្នឹងយើងអាចយកវាទៅហាលហើយដាក់ដាំវាដុះដើមមួយនេះល្អជាងគេផ្លែមកតែយើងដាំមកយើងមិនបាច់ទិញគេទេទិញគេក៏ថ្លៃដែរឥឡូវបោះរបរឡើងថ្លៃយើងគាត់តែទិញដើមយកមកដាំមកដើមវាមានតូចមានធំមកដើមគេលក់50ចឹងដល់យើងដាំទៅក្នុងមួយឆ្នាំក្រោយមកយើងបានផ្លែញ៉ាំហើយវាអត់យូរទេដើមត្រឡប់នេះហ៎កំណត់តែមួយឆ្នាំគឺបានផ្លែច្រើនអានេះមកដើមទៀតមកដើមនេះអត់សូវផ្លែប៉ុន្មាននេះវាខុសដើមខ្លះវានៅខ្ចីដើមខ្លះនៅខ្ចីដើមមួយនោះវាទុំហើយនេះអានេះដូចជាដើមផ្លែច័ន្ទតែមិនមែនផ្លែច័ន្ទនេះវាខុសគ្នាផ្លែច័ន្ទវាក្អូបប៉ុន្តែអានេះអត់ក្អូបទេមកមួយនេះណានៅខ្ចីបាទពីបែតិតទៀត ready ហើយមកនេះចកោមច្រើនអូខេសូមអរគុណច្រើនបងប្អូនដែលបានចូលមើលក្នុង channel របស់ខ្ញុំបើសិនជាបងប្អូនចូលចិត្តជួយ like ជួយ subscribe សូមអរគុណ